បាទសូមគោរពជំរាបសួរវិលមកជួបខ្ញុំជាមួយនឹងคลิปវីដេអូថ្មីមួយទៀតដែលខ្ញុំមិនដែលធ្វើសោះថ្ងៃនេះខ្ញុំចង់និយាយពីចំណុចមួយរបស់កម្រិតស៊ីសាំងរបស់ឡានដែលខ្ញុំប្រើរាល់ថ្ងៃគឺថ្ងៃនេះខ្ញុំបានធ្វើដំណើរទៅស្រុកកំណើតទៅហើយមកវិញមួយព្រឹកទេហើយខ្ញុំក៏សង្កល់ពីកម្រិតស៊ីប្រេងវាមែនតើខ្ញុំធ្វើវីដេអូមួយដើម្បីឲ្យបងប្អូនជួយខមមិនជាសំណួរជួយគណនាឲ្យផងហ្នឹងហើយខ្ញុំនិយាយអំពីឡាន FordRangerWildtrak 020ដែលវាមានម៉ាស៊ីន 3.2 ហើយស៊ីឡាំងវា5ហ្នឹងហើយកម្រិតស៊ីប្រេងនេះគឺស្អីមែនហើយវាអាចគូតក្រោយអាចដាក់ទម្ងន់បាន1តោនកន្លះអ្នកហ៊ានដាក់បាន2តោនហើយមនុស្សជិះបាន5ទៅជិះបាន4 5នាក់នៅខាងក្នុងកាប៊ីនទៀតទម្ងន់ឡានសរុបហើយជាខ្ទង់3តោនហើយវាប្រើប៉ង2មកក្រោយតែជាធម្មតាយើងបើកធម្មតាគឺបើកតែប៉ងក្រោយទេគឺវាមាន3ប្រភេទគឺកាពីតាហើយនឹងប៉ងប្រើប៉ងទាំងពីរមកក្រោយហើយជាធម្មតាយើងប្រើប៉ងក្រោយឡានប៉ងក្រោយយើងដឹងស្រាប់ហើយគឺខ្លាំងហើយភាគច្រើនឡានប៉ងក្រោយស៊ីប្រេងតែវិលមកមើល Ford Ranger គឺសែងមែនតើសន្សំសាំងមែនតើពួកយើងទៅខ្ញុំលើកមកនិយាយចឹងហើយខ្ញុំមានទិន្នន័យដែលខ្ញុំពេលបើកបរហ្នឹងគឺខ្ញុំធ្វើដំណើរទៅស្មិញទៅស្រុកទៅចូលរួមបន់សង្កទានបងប្អូនមកវិញខ្ញុំក៏ថតមកប៉ុស្តិ៍2ប៉ុស្តិ៍ដើម្បីឲ្យបងប្អូនគណនាហើយចាំមើលតែកម្រិតស៊ីប្រេងក្នុង100គីឡូម៉ែត្រវាត្រូវប្រើចំណាយប្រេងអស់ប្រហែលលីត្រហើយចឹងហើយក្នុងប្រេង1លីត្រនោះអាចធ្វើដំណើរបានប្រហែលគីឡូហើយបើសិនជាយល់ច្បាស់ហើយខ្ញុំគណនាខុសឲ្យជួយប្រាប់ផងខ្ញុំគ្រាន់តែគណនាមកទៅទេណាហើយជួយខមមិនខាងក្រោមផងហើយវាគួរឲ្យភ្ញាក់ហើយខ្ញុំគិតថាវាសែលមែនតើសម្រាប់បើកតែក្រៅក្រងជាទិន្នន័យខ្ញុំអ្នកថាមិនចេះបើកសោះចុះដល់តែបើកជន់ចុះជន់ឡើងគឺសាំងស៊ី7លីត្រជាងទៅ8លីត្រហើយបើសិនអ្នកចេះបើកអាចដល់ត្រឹម6លីត្រកន្លះហើយទេ6លីត្រកន្លះអាចដល់ត្រឹម6លីត្រចេះបានមែនទេតែបើក្នុងក្រងទោះចេះបានហើយដោយសារតែយើងនោះវាស្ទះចរាចរណ៍ច្រើនពេកវាអាចពី10លីត្រទៅ13លីត្រហ្នឹងក្នុងក្រងពួកអីយើងត្រូវការឈប់ចាំស្តុបត្រូវការស្ទះត្រូវការជន់ប្រាំងមានឡានច្រើនជន់ប្រាំងហើយជន់វាឡើងយ៉ាងម៉េចជន់វាឡើងគឺវាស៊ីច្រើនជាក់ស្ដែងតែបើឡានធម្មតាដូចជា high level ដូចស៊ីទៀតគឺកាន់តែខ្លាំងទៅក្នុងក្រងមើលចេញក្រៅក្រងជន់ធម្មតាគាត់ស៊ី10លីត្រជាងដែរចំពោះឡាននេះខ្ញុំនឹងបញ្ជាក់ទិន្នន័យដែលកង់តនៅលើកង់តឡានវាប្រាប់ទិន្នន័យឲ្យយើងមកចាំជួយមើលជួយគណនារបស់គ្នានេះគឺទី1យើងមើលកង់តដូចជាមើលកង់តនេះបងប្អូនឃើញនៅប្រឡោះនេះឃើញទេវាចេញព័ត៌មានថាខ្ញុំបើកបាន117គីឡូម៉ែត្រតែសាច់ខ្ញុំចេញខ្ញុំថត record វាទុក117គីឡូម៉ែត្រជួរទី1ជួរទី2វាប្រាប់ថា13.3គីឡូម៉ែត្រលីត្រខ្ញុំមានន័យថាក្នុងប្រេង1លីត្រហ្នឹងយើងអាចបើកបានចម្ងាយផ្លូវ13.3គីឡូម៉ែត្រ13.3គីឡូម៉ែត្រហើយបងប្អូនជួយគណនាឡើងអញ្ចឹងថាខ្ញុំចង់ដាក់ជាសំណួរសួរថាតើក្នុង100គីឡូម៉ែត្រហ្នឹងរថយន្ត FordRangerWildtrak 020ឬក៏019 018ប្រហែលជាដូចតែគ្នាតែ020កាន់តែ sale ទៀតព្រោះវាមានចែកជាថ្មីមួយឆ្នាំខុសគ្នាថែមចែកជាទៅ3រៀងដូចគ្នាក៏ដែរហ្នឹងហើយគុណថាតើក្នុងចម្ងាយផ្លូវ100គីឡូម៉ែត្រតើយើងត្រូវចំណាយប្រេងប្រមាណលីត្រចាក់នេះប្រាប់ខ្ញុំបើខ្ញុំគិតមកទៅទេទៅខ្ញុំគិតថាបើសិនជាក្នុង1លីត្រហ្នឹងយ៉ាអត់តដល់វាក្នុង1លីត្រហ្នឹងយើងជិះបាន13.3គីឡូម៉ែត្រចឹងយើងគិតមកទៅទេទៅថាចុះបើ1លីត្រជិះបាន10គីឡូចឹងមានថា100គីឡូយើងត្រូវចំណាយអស់10លីត្រចឹងយើងគិតអនុម័តទៅទេទៅចឹងហើយ1លីត្រជិះបានដល់13.3គីឡូមានន័យថាបើសិនជា13គីឡូជិះ1លីត្រជិះបាន13គីឡូចឹងមានន័យថាក្នុងចម្ងាយផ្លូវ100គីឡូម៉ែត្រហ្នឹងយើងជិះបានជិះអស់សាំងអស់ប្រេងហ្នឹងតែ7លីត្រទេចុះនៅដល់7.3ចឹងមានន័យថាក្នុង100គីឡូម៉ែត្រផ្លូវយើងចំណាយប្រេងអស់តែ6.7លីត្រមួយសុទ្ធទេនោះខ្ញុំគណនាបើសិនជាបងប្អូនគណនាឃើញផ្សេងពីហ្នឹងឬគិតថាឃើញផ្សេងហ្នឹងជួយប្រាប់ផងឲ្យព័ត៌មានខាងក្រោមនេះខ
ក្នុងប្រចាំថ្ងៃផ្លូវនេះខ្ញុំប្រើពេលដែលបើកបោកអស់3ម៉ោង10នាទីមិនយឺតទេក៏មិនលឿនណាស់ណាមិនលឿនណាស់ហើយក៏មិនយឺតណាស់ណាមកខ្ញុំព្រោះខ្ញុំមិនសូវជាជំនាញបើកលឿនតែបើកលឿនបានហ្នឹងហើយក៏ខ្ញុំចាប់អារម្មណ៍ត្រង់ចំណុចហ្នឹងគឺវាសែលមែនតើហើយអាសំណុកខ្ញុំហ្នឹងវាតែបញ្ជូនខ្ញុំដល់គ្រប់ទីកន្លែងមិនថាភ្នំមិនថាពិបាកមិនថាដីកលុកកលាក់អីគឺទៅដល់គ្រប់កន្លែងទៅស្រុកខាងខ្ញុំខាងប្រពន្ធនេះគឺអូខេយ៉ាងនេះគឺការកណនានេះគឺវានិយាយទៅវាចំណាយផ្សេងគឺវាថ្លៃហើយធម្មតាឡានវាសេរីកាន់ខ្ពស់ពេលវាខូចអីតែធម្មតាគឺតាំងពីទិញមកដែរខូចឯងធ្លាយតកង់ហើយបើកង់ធ្លាយអាចប៉ះខ្លួនឯងបានទៀតតែបើយើងនេះយកឲ្យតែគេប៉ះឲ្យទៅគេញុកអីឲ្យទៅអស់តែ5000ហើយបើគេប៉ះអស់5រៀលអញ្ចឹងហើយនឹងហើយនិយាយទៅគឺនៅ5ថ្ងៃ5ភ្លៀងហើយខ្ញុំចាប់អារម្មណ៍ថាកម្មស្រឡាញ់វាអញ្ចឹងហើយបានគេទិញជាច្រើនមកដោយសារវាសេលសាំងជាងឡាន pick up ផ្សេងទំហំឡានវាយើងគិតថាឡានអូឡានធំប៉ុណ្ណេះស៊ីសាំងត្រឹមតែប្រុសហ្នឹងយើងបើក100គីឡូយើងស៊ី5លីត្រទេមែនទេ07ហើយ6លីត្រ7លីត្រណាសម្រាប់ Ford នេះយើងគិតអីឡានធំឡានធ្ងន់ស៊ីមិនតិចទេយ៉ាងអូនណាក៏10លីត្រជាងដែរបើសិនក្នុងជាក់ស្ដែងគឺ10លីត្រជាងដែរពី11ដល់13លីត្រតាមផ្លូវស្ទះផ្ទះតាមអ្នកចេះបើកហើយបើចេញក្រៅខេត្តគឺធានាបើចេះបើក6លីត្រជាងទេអត់ខ្វល់ពេលនេះខ្ញុំខ្វល់តែរឿងកង់ហើយនឹងដូរប្រេងសិនធម្មតាឡានយើងត្រូវទិញមកយើងពីច្រើនយើងគិតមុនគេគឺស៊ីប្រេងខ្ញុំស៊ីតែអាលក្ខណៈថាករណីចែកទេសវាខូចត្រូវជួសជុលដែរអានេះគិតតបសមតែនេះខូចវាអស់ច្រើនមែនតែឡានថ្មីគឺអត់សិនធ្វើទុកដល់មួយយើងជិះថៃក៏ដែរអញ្ចឹងយ៉ាងហើយវាតែតែនាំខ្ញុំទៅដល់គ្រប់ទីកន្លែងថ្ងៃនេះនិយាយពីវាខ្លះចុះនិយាយថាវាពិតជាអត់ឲ្យយើងខ្វល់រឿងសាំងឬប្រេងណាហើយព្រោះចំណុចហ្នឹងខ្ញុំនៅតែដាក់ជាសំណួរថាតើទិន្នន័យដែលខ្ញុំបើកឲ្យបងប្អូនមើលហ្នឹងវាត្រូវអត់ខ្ញុំនិយាយថាឡាននេះបើខ្ញុំជិះ100គីឡូម៉ែត្រគឺប្រើសាំងអស់តែ6លីត្រជាងទៅបើអ្នកចេះបើកដូចខ្ញុំហ្នឹងហើយនេះដូចខ្ញុំទៅមកហ្នឹងទៅស្រុកហ្នឹងគឺទៅ70គីឡូមក70គីឡូក្នុងពេញអ្នកលឿងសួរណាគេថា60គីឡូតែអត់ទេ60គីឡូហ្នឹងគិតពីភ្នំពេញគិតពីវត្តភ្នំដល់អ្នកលឿងតែផ្ទះខ្ញុំនេះមកហួសវត្តភ្នំទៀតខ្ញុំគិតទៅគឺ70គីឡូគាត់ទៅដល់ផ្ទះខ្ញុំហួសអ្នកលឿងអាចជា2-3គីឡូអញ្ចឹងតំណែងវាត្រូវហើយអត់ខុសទេនឹងហើយបើជាក់ស្ដែងតំណែងចុះឲ្យវាយើងនេះមានមួយទៀតវាស៊ីតានេះឡើងដល់14តែដោយសារវាអត់ច្បាស់ដោយសារវាអត់ច្បាស់ហើយខ្ញុំអត់យកមិននិយាយហ្នឹងហ្នឹងវា13.4ហើយយើងបើកយូរទៅឡើងដល់120គីឡូជាងហើយឡើងតាមនឹងទៅបើកផ្លូវលឿនតែយើងចូលផ្លូវស្ទះវាចាប់ដើមថយទិន្នន័យចំនួនគីឡូវិញដែលយើងនេះចឹងហើយវីដេអូនោះក៏មិនមានអីលើសលើទៀតដែរគឺមានតែប៉ុណ្្នឹងទេហើយក៏សូមខន្តីអភ័យទោសរាល់ការកំហុសឆ្គងក្នុងការនិយាយខ្ញុំមិនជំនាញនិយាយងាយដែរតែក៏សូមបញ្ជាក់ថាតើតំណែងហ្នឹងខុសឬត្រូវជួយខមមិនមកផងនេះខ្ញុំនឹងដាក់logo នេះឲ្យបងប្អូនឃើញឲ្យឃើញច្បាស់មែនតើនេះគឺតំណែងឯងតំណែងខ្លួននេះឯងហ្នឹងហើយគឺ117គីឡូម៉ែត្រហ្នឹងតែខ្ញុំអត់បញ្ជាក់នេះផ្ដោតលើអាកដាលគឺ13.3គីឡូម៉ែត្រលីត្រក្នុង1លីត្រយើងជីកបាន13គីឡូចុច3អញ្ចឹងបើសិនជាតំណែងហ្នឹងបើយើងប្រើប្រេងសុទ្ធនឹង10លីត្រយើងជីកបាន133គីឡូមែនទេហើយយើងគិតមកតែទេអញ្ចឹងហើយជួយខមមិនខាងក្រោមវីដេអូក៏សូមបញ្ចប់ប៉ុណ្ណេះដែរសូមអរគុណហើយក៏សូមខន្តីផ្លែជំនួសកំហុសឆ្គងហ្នឹងហើយក៏សូមអរគុណសូមជម្រាបលា